Hey, សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន Channel Seng Gaming ជាបន្តទៀតដល់ថ្ងៃដែរគឺយើងវិលត្រឡប់មកវិញជាមួយនឹង Survival Craft 2 Part 26ដោយអ្នកនេះប្រកាសជាចម្លែកភ្នែកនៅថ្ងៃនេះដោយសារតែបើកវីដេអូនេះមកភ្លាមគឺខ្ញុំនៅក្នុងខែលដោយសារមិញហ្នឹងគឺខ្ញុំបានមកកាប់នៅថ្មបន្តិចបន្តួចដើម្បីយកទៅធ្វើនៅកន្លែងសេះបន្ថែមតែចៃដន្យនេះនៅពេលដែលខ្ញុំជីកទៅដល់ក្នុងនេះទៅគឺខ្ញុំបានឃើញនៅនេះបានឃើញនៅគេហៅជាមានបន្តែខ្ញុំអត់ទាន់កាប់ទេដោយសារខ្ញុំឃើញថាកៃឡូបើសិនជាខ្ញុំកាប់ទៅខ្ញុំបានមកខ្ញុំអត់ដឹងថាត្រូវប្រាប់អ្នកទាំងអស់នេះខ្លាំថាម៉េចព្រោះកៃឡូអ្នកខ្លះទៅគាត់ថាខ្ញុំនឹងលេងឈីតលេងអីចឹងទៅអញ្ចឹងខ្ញុំក៏បានទុកចឹងសិនហើយបន្ទាប់មកក៏ខ្ញុំប្រំរីកອດដើម្បីកាប់វីដេអូហ្មងចុះអូខេកុំឲ្យខាតពេលយូរខ្ញុំធ្វើការកាប់យកទៅតែម្ដងអញ្ចឹងបើសិនជាជាមានេះគ្រប់នៅការធ្វើនៅចដាយុនខ្ញុំនឹងធ្វើចដាយុនឲ្យអ្នកទាំងអស់នេះតែម្ដងហើយអ្វីដែលសំខាន់ទៀតនោះគឺនៅពេលដែលអ្នកទាំងអស់គ្នានឹងខ្ញុំចេញពីខែទៅនឹងឃើញនៅកន្លែងផ្ទះហ្នឹងរៀងផ្លាយដោយសារខ្ញុំបានរៀបចំនៅមុខផ្ទះហ្នឹងរៀងស្រកវារៀងស្ដាប់ធ្នាប់ជាងមុនហើយណាយើអូខេតិចដែរទេយើងទទួលបានតែ18ទេណានេះឃើញអត់បានច្រើនទេអាហ្នឹងវាមិនបានច្រើនទេតែអ្នកដែលគាត់សួរខ្ញុំតាកតទៅនឹងហូតធំសេះហ្នឹងគាត់ថាចេះមិនគាត់ខ្ញុំទុកប្រហោងធំម៉េះហើយអត់ខ្លាចសัตว์ចូលទៅអីខ្ញុំមុននឹងធ្វើហ្នឹងគឺខ្ញុំបានមើលហើយថាប្រឡោះហ្នឹងគឺវាអាចនៅមានសត្វណាចូលបានទេសំបីតែពួកចចកនោះក៏ដោយក៏ខ្ញុំជឿថាវាអាចចូលបានដែរនិយាយទៅគឺមើលតែប្រហោងហ្នឹងវាទូចជ្រុលវាទូចជាងអ្វីដែលខ្ញុំគិតទីវាទូចមែនតើអញ្ចឹងបានថាខ្ញុំគិតថាគ្មានសត្វណាដែលអាចចូលបានទេខ្ញុំជឿតោះអញ្ចឹងយើងធ្វើការកាប់យ៉ាអញ្ចឹងហ្គេមខ្ញុំចាប់ដើមធ្លាក់ហ្វ្រេមទៅតិចម្ដងតិចម្ដងហើយធ្លាក់ហ្វ្រេមហ្នឹងក៏មិនមែនមកពីទូរស័ព្ទខ្ញុំអីដែរគឺមកពីហ្គេមដែលថាដល់រឿងគឺយើងសង់ច្រើនមែនតើផ្ទះសេះផងនេះផងហើយសម្រាប់អ្នកដែលគាត់តែប្រាប់ខ្ញុំថាចេះបងអត់ធ្វើអន្ទាក់បងត្រូវធ្វើអន្ទាក់បងដាំដើមឈើបងធ្វើនេះធ្វើនោះនិយាយរួមទៅខ្ញុំគង់តែធ្វើអ្នកទាំងអស់គ្នាប៉ុន្តែគាត់ថានៅពេលដែលអានេះសំណពអញ្ចឹងគឺខ្ញុំធ្វើអត់តានទេដោយសារហ្គេមនេះគឺវាអត់ងាយស្រួលដូចអ្វីដែលអានេះកំពុងអង្គុយតែមើលខ្ញុំហ្នឹងណាគឺវាពិតជាពិបាកក្នុងការលេងមែនតើអញ្ចឹងបើសិនជាអ្នកដែលគាត់យល់គឺសូមអធិស្ឋានខ្លាំងសូមអធិស្ឋានមែនតើគប់ខុសទៀតហ่ะគឺសូមអធិស្ឋានខ្លាំងមែនតើហើយសូមបីតែផ្ទះសេះហ្នឹងគឺខ្ញុំច្នៃពេលឡើងមកផាតបានធ្វើបានអញ្ចឹងតម្រុំតដាំដើមឈើដាំអីទៀតវាយូរណាស់នេះដូចអ្នកទាំងអស់គ្នាឃើញគឺខ្ញុំបានយកបេសមករៀបធ្វើជាផ្លូវបែបនេះហើយខ្ញុំក៏ថារៀបធ្វើជាផ្លូវដោយប្រើថ្មបេសនេះគឺវាស្អាតមែនតើវាស៊ីគ្នាជាមួយនឹងពណ៌បៃតងខ្ចីល្វក់នេះសំបីតែប្រឡោះនេះក៏ខ្ញុំជឿថាគ្មានអីអាចចូលបានដែរប្រឡោះប៉ុណ្ណឹងដេសាអីដេសាបើនេះអានេះមើលបែបនេះគឺធំប៉ុន្តែយើងត្រូវដឹងថានេះប្រឡោះនៅខាងលើនេះគឺវាជាប្រឡោះពាក់កណ្ដាលនេះថ្មបានន័យថាបើសិនជាពួកចចកគឺវាលុះត្រាតែពីរប្រឡោះចុះពីរប្រឡោះឡើងมันអាចចូលរួចអានេះគឺតែមកប្រឡោះកន្លែងហើយអញ្ចឹងវាអាចចូលបានទេអ្នកនរនេះដូចជានៅកន្លែងនេះដូចជានៅកន្លែងនេះក៏ដោយគាត់ញ៉ាត់ខាងនេះគឺតែមកប្លុកនិងមកប្លុកកន្លះប៉ុណ្ណោះអានេះសឹងតែមកប្លុកទីទៀតវាអាចចូលបានទេអញ្ចឹងហើយអានេះក៏ការស្មានរបស់ខ្ញុំគឺវាអាចធ្វើអីចេញហើយខ្ញុំក៏បានស្ដាប់តាមអ្នកដែលគាត់បានប្រាប់ខ្ញុំដែរថានៅក្នុងរោងសេះហ្នឹងគឺត្រូវដាក់នៅដីឲ្យច្រើនហ្នឹងទៅគេលោវាអាចដោះស្មៅដល់អីហើយក៏សួរថាហេតុអីបានខ្ញុំអត់ដាក់ទឹកមូលហេតុដែលខ្ញុំអត់ដាក់ទឹកដោយសារតែសេះយើងអត់ចេះផឹកទឹកឯងអញ្ចឹងខ្ញុំក៏អត់ដាក់ទៅអូខេចឹងនៅក្នុងផាននេះដែរគឺខ្ញុំធ្វើការយកជើមយានយកទៅដុតធ្វើជានេះសិនដើម្បីយើងធ្វើការនៅធ្វើគេហៅស្អីគេអាប្លុករបស់ជើមយានអូននេះមានសាច់ដល់2ទៀតល្អមែនតើអញ្ចឹងខ្ញុំធ្វើការញ៉ាំសាច់នេះសិនខ្ញុំយកនេះខ្ញុំយកវាមកដុតមកហើយដូចជារបស់ដែលខ្ញុំនៅសល់នេះមាន18ដែរអញ្ចឹង18បូក18បានប៉ុន្មានហើយខ្ញុំវាអត់ចាំដែរណាខុសក្បាលល្អអូខេអញ្ចឹងខ្ញុំធ្វើការយកដីដុតដុកវិញនេះហើយសម្រាប់wheel ride scene យ៉ាងនេះគឺខ្ញុំយកមកបាន8ហើយខ្ញុំកាប់យកមកបាន8អញ្ចឹងចាំមើលខ្ញុំសាក់យកវាទៅសាក់ដាំមើលចឹងថាវាអាចបានពូជស្រូវមែនអត់បើសិនជាវាបានមែនគឺខ្ញុំពិតជាសប្បាយចិត្តខ្លាំងមែនតើហ្មងណាអូខេមើលទៅខ្ញុំគួរតែ craft នៅ stick សិនខ្ញុំគួរតែ craft នៅ stick បន្ទាប់មកខ្ញុំគួរតែcraft នៅនេះបងនឹងដូចខ្ញុំបាត់ហើយអត់ឃើញដល់ហ្នឹងណាចាំតិចខ្ញុំធ្វើការយកទៅសិនអូខេអញ្ចឹងមកជួលនេះខ្ញុំគាត់ថាខ្ញុំដាំអានឹងសាកមើលនេះយើងដាំតែមកជួលហ្នឹងទៅបានហើយបាច់ដាំឲ្យច្រើនទេ
យើងគាត់តែចង់ដឹងថាតើវាអាចលូតលាស់ចេញជាពូជស្រូវឲ្យយើងម៉ែឬអត់ចាំមើលមើលអូខេនៅសល់2ទៀតចឹងយើងទុកទៅអូខេហើយពលឺនៅក្នុងអំពូលនេះយេក្នុងអំពូលពលឺក្នុងចង្ការនេះខ្ញុំគិតថាខ្ញុំបាច់បិទទេខ្ញុំទុកចឹងរហូតទៅអូខេអូមើលទ្វារទៀតខ្ញុំអត់បិទទេឃើញទេចង្រៃចឹងខ្ញុំអូខេខ្ញុំទៅជាដុតហើយហេស៊ី let's see អូយើងកំពុងដុតអូខេមិនអីទេអូខេចឹងខ្ញុំធ្វើការចូលទៅមើលសិនគីដបងនោះគឺខ្ញុំត្រូវតែចូលទៅមើលនៅប្លុកមួយដែលមានឈ្មោះថា semiconductor ដោយវាត្រូវការនៅជើងយាមគ្រីស្តាល់ទាំងអស់9ចឹង95ដងគឺវា45ដុំគឺវាត្រូវការ45ជើងយាមគ្រីស្តាល់ចឹងច្រើនមែនតើខ្ញុំមិនថាតើខ្ញុំនឹងអាចរកបានគ្រប់វិញអត់ទេអូខេខ្ញុំធ្វើការចូលទៅមើលសិនដុតយូបានល្អទៀតវាមិនយូរដល់ថ្នាក់ថាយូនេះយ៉ាងណាយូមិនយូខ្លាំងអូមែនតែខ្ញុំដូចជាអត់តធ្វើគ្រាប់ព្រួយទេណានេះខ្ញុំគួរតែរកមើលនៅវត្ថុដើម្បីបង្កើតគ្រាប់ព្រួយសិនយើងដូចជាមានហូមស្លាបហូមអីដែរនេះមាន2ទេតែខ្ញុំអាចផលិតបានចាំតិចខ្ញុំផលិតមកយើងយកបាន8គ្រាប់ដែរល្អមែនតើបាន8គ្រាប់មកគឺមានអីល្អតើឈប់ខ្ញុំដូចជាយកអូខេយើងយកចេញមកយើងធ្វើការយកវាទៅទុកវិញទៅអូខេចឹងសេះរបស់យើងគឺល្អមែនតើខ្ញុំគិតថាខ្ញុំគួរតែយកឲ្យពូជស្រូវនេះវាសាក់ញ៉ាំមកវាញ៉ាំមកយ៉ាសាក់បោះមកអូទៅឆ្ងាយបាត់ហើយ maybe ប្រហែលជាវាឃ្លៀនអ្នកអននេះខ្ញុំគួរតែកាប់ស្មៅយកមកឲ្យវាញ៉ាំទៅមើលយ៉ាអូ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  Hello just eat the ខ្ញុំមិនដឹងថាពេលខ្ញុំឃុំវាចឹងទៅតិចវាអត់មានសេរីភាពវាអាចខឹងយើងអីទៅគេមិនចប់ជាខ្លាចខ្លាចណាអូខេយើងបានដល់8ហើយយើងបាន36កន្លែងដែលខ្ញុំកំពុងធ្វើចដាយន្តនេះគឺខ្ញុំបានកែប្រែកន្លែងនេះដោយខ្ញុំធ្វើចដាយន្តតែមកប្លុកឯងខ្ញុំមកធ្វើ2ប្លុកឯងដោយសារធ្វើ2ប្លុកគឺវាពិតជាពិបាកមែនតើអញ្ចឹងខ្ញុំសុខចិត្តធ្វើតែមកប្លុកបានហើយតែសារៈសំខាន់គឺខ្ញុំត្រូវតែទៅផ្ទះចាស់របស់ខ្ញុំសិនខ្ញុំត្រូវតែទៅផ្ទះចាស់របស់ខ្ញុំសិនប៉ុន្តែខ្ញុំទៅផ្ទះចាស់ខ្ញុំប្រហែលជាបាច់យកសេះទៅតាមទេខ្ញុំគិតតែខ្ញុំគាត់ដាទៅវាដល់ហើយហើយព្រោះមេឃមើលទៅគឺវាមិនជាតន់យប់ណាស់ណាទេជាងយើងអាចដាដល់ហើយសម្រាប់ basement គឺខ្ញុំបានរើចោលអស់ហើយនេះថ្ម basement នៅខ្ញុំទាំងអស់ជាងខ្ញុំបានរើចោលហើយហើយសម្រាប់ផ្នូទាំងអស់នេះគឺខ្ញុំត្រឡប់មកវិញគឺខ្ញុំនឹងកាប់វាចោលទៅទុកនៅណាឲ្យឆ្ងាយកុំឲ្យទុកនៅគៀនផ្លូវជាងគឺវាអត់ល្អទេសម្រាប់យើងក្នុងការមើលជាងវាអត់ល្អហើយសម្រាប់ផ្លូវទៅផ្ទះចាស់នេះក៏គិតថាវាជាផ្លូវមួយដែលយើងគ្រោះថ្នាក់មួយដែរទោះបីជាយើងធ្វើឲ្យវាដើរទៅស្រួលយ៉ាងណាក៏ដោយប៉ុន្តែវាក៏នាំឲ្យយើងរៀងមានគ្រោះថ្នាក់ដូចជាពេលដែលចុះត្រជាក់ខ្លាំងគឺវាធ្វើឲ្យយើងកកហើយនៅពេលដែលមួយទៀតគឺនៅពេលដែលភ្លៀងទៅគឺវាធ្វើឲ្យយើងសើមជោកយើងដើរកាត់នឹងក៏កាត់ដាល់បានទៀតហើយអ្វីសំខាន់គឺអ្នកនេះឃើញចឹងគឺនៅខាងមុខនោះគឺមាននៅខ្លះខ្មុំចឹងខ្ញុំក៏ថាខ្ញុំចង់សម្លាប់នៅខ្លាខ្មុំនឹងឲ្យហើយនេះឈប់ខ្ញុំឡើងរួចចុះអូខេអូខេខ្ញុំចង់សម្លាប់ខ្លាខ្មុំនឹងហ្មងនេះអត់ដឹងមិនខ្ញុំក៏ថាខ្ញុំគួរតែសម្លាប់វាឲ្យហើយអត់ទុកវានៅនឹងទេโอเคម្ដងទៀតម្ដងទៀតโอเคពីរត់អីហើយវារត់សិនចុះនៅពេលដែលវាឡើងគោកវិញគឺយើងស្រួលយកសាច់យកស្បែកវាឥឡូវឲ្យវានៅក្នុងទឹកសិនទៅទីទៀតវានឹងមកតាមយើងវិញនេះកុំភ័យស៊ីស្រួលហើយការសម្រាប់សត្វពេលនេះគឺខ្ញុំបានដឹងយីច្រើនហើយអូអ្វីដែលខ្ញុំនឹកស្មានមិនដល់ទៅជាផាប្រមាណនេះខ្ញុំមានអារម្មណ៍ថាខ្ញុំឃើញបបែលអីយ៉ាឡើង level បាន level 2វិញជាតិហ្មងចឹងខ្ញុំបាន level 2គឺបានន័យថាខ្ញុំអាចប្រើនៅដាវ diamond វិញហើយដំបូងឡើយគឺខ្ញុំអាចប្រើដាវ diamond បានទេលុះត្រាតែខ្ញុំ level 2ឥឡូវខ្ញុំបាន level 2ហើយគឺរៀងស្រួលខ្លួនតិចឯពេលនេះហើយខ្ញុំទៅផ្ទះចាស់ហ្នឹងដូចជាខ្ញុំមិនទាន់បានប្រាប់អ្នកនរអស់គ្នាណាមិនយល់ថាខ្ញុំទៅផ្ទះចាស់ដើម្បីអីគឺខ្ញុំទៅផ្ទះចាស់ដើម្បីទៅយកនៅជើងយាមគ្រីស្តាល់បន្ថែមព្រោះអីការពីខ្ញុំទៅយកសេះហ្នឹងគឺខ្ញុំបានបើកហឹបទៅឃើញគឺនៅក្នុងហ្នឹងគឺមាននៅជើងយាមគ្រីស្តាល់ប្រហែលជា18ដែរអញ្ចឹងបើសិនជាខ្ញុំយកវាមកផ្គុំជាមួយនឹងអានៅផ្ទះទៀតគឺខ្ញុំអាចគិតថាវានឹងគ្រប់សម្រាប់ធ្វើនៅភីស្តុនអូខេចឹងផ្ទះចាស់របស់យើងនៅថ្ងៃណាមួយគឺខ្ញុំកងតែតភ្លើងតអីឲ្យស្អាតតែប៉ុន្តែគាត់ថាធនធានយើងវាអត់គ្រប់គ្រាន់អ្នកទាំងអស់គ្នា
អ្វីដែលអ្នកនេះ suggest ថាអូបងត្រូវតែធ្វើតបលើងឲ្យផ្ទះចាស់ឲ្យផ្ទះថ្មីនិយាយទៅខ្ញុំធ្វើបានដូចតែគ្នាប៉ុន្តែវាអត់មានថាវាអត់មានយថារបស់របស់គ្រប់គ្រាន់ណាអូមានតែ8ទេអីខ្ញុំគិតថា8ហ្នឹងគ្រាន់ទេនេះបាន44ខ្វះតែ1ទៀតហ្នឹងអូយព្រះជាម្ចាស់ហើយខ្ញុំខ្វះតែ1ទៀតហ្នឹងអ្នកទាំងអស់គ្នាអូយសួរតែស្ដាយហេអឺស្ដាយមែនអូនេះមានរោមមានរោមឡើង10ដល់12ទុកក្នុងប្លុកនេះទៀតទៅខ្ញុំមើលទីសិនក្នុងហឹបនេះដូចជាគ្មានអីទៀតទេហើយអូនេះមានសាយនេះមាន2ដែរខ្ញុំយកទៅទៅផ្ទះចាស់យើងគឺមកម្ដងការទេយើងមិនមករហូតទេហើយ let's see អត់មានអីទៀតទេហើយខ្ញុំគិតថាខ្ញុំឡើងទៅលើដើម្បីទៅមើលក្នុងហឹបនេះអឺអូខេដូចជាប្រច័នអត់តន់ពេញវងទេស្ដាយមែនតើបើសិនជាប្រច័នពេញវងយើងអាចអូនេះមានមួកនេះមួកថ្មីមួយខ្ញុំអត់ដឹងថាខ្ញុំផលិតតាំងពីកាលទេអូខេហើយយើងនៅនេះមានដាវថ្មីមួយជ្រឿងតែម្ដងអញ្ចឹងខ្ញុំគិតថាខ្ញុំគួរតែដោះដូរយើងគួរតែដោះដូរយកថ្មឈើយើងដាក់ចូលទៅលំពេងគឺយើងមានហើយសាច់ស្អុយគឺឡើង8សាច់ហើយគឺនៅសល់ច្រើនមែនតើអូខេមើលនៅក្នុងហប់នេះក៏គ្មានអីដែរអូនៅនេះគឺមានគ្រាប់ប្រហែលចំនួន9គ្រាប់ហើយនៅក្នុងនេះអូអូនៅក្នុងនេះមាន copper ចាប់ពិសេសមួយអញ្ចឹងខ្ញុំគិតថាខ្ញុំគិតយកមកហើយមើលទៅដូចជាអត់មានអីទៀតទេដែលយើងត្រូវយកប៉ុន្តែខ្ញុំគិតថាខ្ញុំមិនចង់ឲ្យវាចៀតក្នុងខ្លួនពេកខ្ញុំគិតថាខ្ញុំគួរតែក្រាស់នៅដុំប្លុកហ្នឹងឲ្យហើយទៅពិតជាស្ដាយមែនតើអូខេយើងបកើតសិនមកដាក់ចូលគ្នាដាក់ចូលមកនេះសោះខ្វះតែ8ឯណានេះស្ដាយហ៎ខ្វះតែ1ទៀតឲ្យគត់ខ្ញុំអាចផលិតខ្ញុំអាចផលិតនៅពីស្តនបានណាស្ដាយមែនតើតោះយើងសម្រាប់សិនណាខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចផលិតពីស្តនបានភ្លាមៗចុះទោះបីជាយើងខ្វះមួយអញ្ចឹងមែនបើស្អីយើងទៅរកក្នុងខាវក៏វាអត់ងាយដែរអញ្ចឹងយើងទៅត្រូវយើងត្រូវរកផ្លូវចូលខាវផ្សេងៗទៀតអ្វីដែលខ្ញុំត្រូវធ្វើនៅថ្ងៃនេះគឺខ្ញុំគ្រាន់តែមកយកអញ្ចឹងហើយគឺខ្ញុំនឹងត្រឡប់ទៅផ្ទះវិញអូខេអញ្ចឹងលីហើយផ្ទះចាស់ខ្ញុំត្រូវទៅវិញហើយទីចាស់ឯងគឺនៅមើលទឹកដីហ្នឹងឲ្យស្រួលបួរទៅទឹកដីកំណើតរបស់យើងអញ្ចឹងយើងឯងនៅមើលឲ្យស្រួលទៅយើងត្រឡប់ទៅវិញហើយតែខ្ញុំជឿថាពេលដែលខ្ញុំធ្វើគឺវានឹងអាចមានប្រសិទ្ធភាពទៅចុះឥឡូវហ្នឹងគឺយើង feel a bit chilly ទៀតហើយយើងចាប់ដើមមានអារម្មណ៍ថាខ្លួនឯងកំពុងតែត្រជាក់ទៀតហើយអរណប់អើយតោះនេះតំបន់នេះបើស្អីខ្ញុំមានក្អៅក្រាស់ក្រាស់ជាងហ្នឹងខ្ញុំគួរតែនៅហើយខ្ញុំគួរឲ្យនៅរៀងបានយូរបន្តមកខ្ញុំគួរតែធ្វើផ្លូវនៅកន្លែងហ្នឹងហើយនេះអញ្ចឹងខ្ញុំគាត់ថាខ្ញុំមកចង់ទៅណាទេខ្ញុំគួរតែឡើងទៅលើភ្នំដើម្បីស្វែងរកនៅខាវមើលទៅខ្ញុំគួរតែស្វែងរកនៅខាវមួយមើលសិនមើល Hello វាអាចមានណាអ្នកអស់នេះអូខេនៅកន្លែងនេះដូចជាអត់មានទេនៅលើហ្នឹងខ្ញុំធ្លាប់ដើរកាត់ម្ដងដែរកាលពីខ្ញុំមកដំបូងគឺខ្ញុំធ្លាប់ដើរកាត់អញ្ចឹងទៅដូចជាអត់មានខាវមានអីទេតាមមើលយ៉ា see no cave ប៉ុន្តែបែរជាមានប្លុកអីខ្ពស់ខ្ពស់ពិបាកឆ្លងមែនតើយើងដើរនេះគឺយើងដើរប្រយ័ត្នណាអូខេយើងដើរមកគៀននេះវិញគឺអត់មានខាវទេស៊ីជើយើងដើរមកតាមផ្លូវស្ពានយើងវិញដើម្បីឆ្លងទឹកខ្ញុំនឹងអាចជីសេះដើរមើលខាវដើរមើលខាវដែរនៅជុំវិញហ្នឹងអាចថាវានឹងអាចមានខាវល្អល្អអញ្ចឹងយើងគាត់ដើរយើងគាត់ជីមើលហើយគឺយើងនឹងវល់ត្រឡប់មកវិញព្រោះសេះខ្ញុំស្អាននេះគឺខ្ញុំអត់ហ៊ានຕົកផ្ដេសផ្ដាសទៀតទេតែខ្ញុំຕົកផ្ដេសផ្ដាសហ្នឹងគឺវានឹងអាចរត់ដូចពីមុនអញ្ចឹងរត់ដូចពីមុនគឺវេទនាណាមិនស្រួលណាអូខេខ្ញុំធ្វើការកាប់នៅឥឡូវយើង full អស់ហើយខ្ញុំគិតថាខ្ញុំគួរតែទាញហឹបមួយហើយហឹបហ្នឹងខ្ញុំគិតថាខ្ញុំគួរតែទុកនៅក្នុងផ្ទះសេះដើម្បីយើងទុកនៅស្មៅទុកនៅអីអញ្ចឹងណាខ្ញុំទុកនៅគៀននេះទៅអូខេអញ្ចឹងវាទលាយដែរខ្ញុំគិតថាសេះខ្ញុំគួរតែ clear ហើយអីហើយវាស៊ីទៅ No ជួយអូខេ ABC ទៅខ្ញុំដឹងថាវាឃ្លៀនខ្ញុំគោតែបើកទ្វារផ្ទះឲ្យ ABC ទៅជប់ ABC ហើយហើយខ្ញុំវាយមួយទៀតយ៉ាប់អូខេអញ្ចឹងខ្ញុំគោតែឡើងជីកវាបានហើយតោះខ្ញុំគោតែជីកស្វាយរកនៅខែវខ្លះខ្លះអញ្ចឹងខ្ញុំគួរចាប់ដើមទៅតំបន់តកមុនទៅតំបន់ក្តៅមុន
ស៊ីសួរដែរដល់ពេលយើងមានសេះអញ្ចឹងទៅយើងអត់សូវជាភ័យក្នុងការបសាត់ដែលវាធ្វើបាបយើងប៉ុន្តែសេះនេះខ្ញុំមិនដឹងថាតើវាអូវាចេះហត់ឯតើកណត់វារត់ទៅវាអាចឈប់ខ្លួនឯងវាឈប់ដើរមើលទៅខ្លួនឯងវាមិនមែនរត់រហូតអញ្ចឹងល្អទេតើសេះយើងអាចរត់បាន1000យោជអូខេហៅបបយើងជីកដើរមួយមួយនៅម្ដងនេះគឺភ្នំហ្នឹងអល់ណប់កញ្ញាភ្នំនេះស្អាតមែនតើប៉ុន្តែខ្ញុំមិនដឹងថាវាមានខែវឬអត់ទេប៉ុន្តែបើសិនជាយើងមកចង់មកដល់មកភ្នំនេះក៏វាត្រូវចំណាយពេលយូរដែរយើងអាចនិយាយបានថាយើងត្រូវចំណាយពេលយូរមែនតើក្អែកអីនេះយើងអាចឈប់បបបាញ់សត្វក៏បានល្អមែនតើអូខេនៅម្ដងនេះគឺមានភ្នំមួយហើយក៏មានខែវដែរអរណប់ខែវគឺនៅខាងលើអូខេអញ្ចឹងបើខែវនៅខាងលើអញ្ចឹងក៏ម្យ៉ាងដែរអញ្ចឹងខ្ញុំគិតថាខ្ញុំគួរតែមើលស្ថានភាពនៅទីនេះគឺល្អមែនតើយើងអាចគេងនៅក្នុងខែវនឹងបដោះអសន្នសិនប៉ុន្តែអ្វីដែលសំខាន់គឺសេះរបស់យើងតែបើយើងគឺអាចនៅក្រៅបានយូរពេកទេបើសិននៅក្រៅគឺវានឹងអាចបាត់ហ្មងយទៅបាក់ទៀតណាយ៉ាយើងគាត់តែមើលចាំកន្លែងនឹងមួយទៅបន្ទាប់មកយើងត្រូវទៅវិញតោះនិយាយថាតួអង្គយើងសាហាវដែរជីសេះសូប្រលេងដៃមិនមែនតែបាក់កងប់នេះអូជាអូអពេលយើងជួយទៅមុខទៅវាសែជាតួអង្គយើងឡយទៅក៏អលវិធាសែកអីសេះរត់ហ៎ចង់អាតាចង់អាខ្លោអីចង់អាខ្លាយដេញក៏ដេញមិនទាន់សេះនេះក្នុងមួយថ្ងៃរត់បានមិនទាន់យោចអត់ស្គាល់សេះទុនសាយក្រហមមានអ្នកមើលសាំកុកឲ្យបានស្គាល់សេះទុនសាយក្រហមអូខេ let's see អូខេហៅបបយើងបត់ចូលអាផ្លូវទៀះហ្នឹងយើងស្រួល4បន្តិចវោវោអាចបាក់កជាលើកទី2ដោយយៈថាហេតុចឹងខ្ញុំធ្វើការបិទទ្វារហើយបន្ទាប់មកខ្ញុំវាយស្មៅដើម្បីឲ្យវាស៊ីព្រោះមើលទៅគឺវាដូចឃ្លានមែនតើខ្ញុំគួរថាខ្ញុំគួរតែជម្រះស្មៅយកឲ្យវាខ្លះសិនអាគឺថាម្ចាស់ឃ្លានចង់ដាច់ពោះឲ្យតែនៅឆ្លៀតតែធ្វើឲ្យសេះស៊ីបាននេះខ្ញុំបោះវាច្រើនតិចទៅវាស៊ីគឺស៊ីអស់ទៅបើស៊ីអស់ក៏ល្អដែរប៉ុណ្ណឹងតោះចឹងខ្ញុំគិតថាខ្ញុំរករបស់ញ៉ាំខ្លួនឯងដែរហើយកុំតែគិតពិសេសពេកដាច់ខ ճ លងាប់តាឡូវហើយនៅក្នុងខ្លួនខ្ញុំមានសាច់មាន់2ខ្ញុំញ៉ាំអស់ទៅហើយអូខេខ្ញុំគួរតែយករបស់ខ្លះទុកដូចជាព្យួរជុំព្យួរដូចជានៅក្នុងហប់នេះហើយអូខេយើងបាន7មកវិញហើយបន្ទាប់មកខ្ញុំគិតថាយកមួកហើយខ្សែខ្ញុំមានឡើង18ខ្សែអូ so much ខ្ញុំទុកជើញាមទុកអីអស់សិនសាច់យើង2ស្អុយបាត់ហើយអរណប់នេះតែពីយើងបានស្អុយបាត់ហើយស្ដាយមែនតើអូនេះមានស្មៅ2ទៀតគិតថាខ្ញុំគោតែយកទៅឲ្យវាទៀតទៅវាចាប់ដាប់ដោះមកតែនេះប៉ុន្តែអានេះមើលទៅវាអត់តន់ទុំស្រួលទេចាំមើលអាចថាទីទៀតប្រហែលជាវាទុំអូខេយើងធ្វើការបិទបើកទ្វារយើងហើយយើងមើលប្រចានយើងអូខាងនេះមិនប្រចានហ្នឹងតែមិនជឿអ្វីយើងគេងសិនទៅក៏បានដែរផាតនេះមិនដឹងថាបានធ្វើអីឲ្យប្រកាសទេនេះខ្ញុំកំពុងតែបាក់ចិត្តដែរប៉ុន្តែនៅពេលដែលខ្ញុំងើបនេះប្រហែលជាខ្ញុំត្រូវទៅផ្លូវឆ្ងាយមែនទែនអាចថាខ្ញុំទៅអាផ្លូវដូចអារោងដែលខ្ញុំក៏ជិះសេះទៅហ្នឹងគឺខ្ញុំប្រហែលជាត្រូវទៅហើយទៅហ្នឹងក៏ខ្ញុំមកត្រូវជិះសេះទៅអត់ផងដែរដឹងដែរនេះចាំមើលសាក់សិនបើស្អីខ្ញុំអាចជិះសេះទៅបានខ្ញុំនឹងជិះប៉ុន្តែបើខ្ញុំជិះសេះទៅខ្ញុំខ្លាចតែពេលខ្ញុំចូលខែហ្នឹងគឺខ្ញុំធ្វើឲ្យសេះខ្ញុំងាប់អីចឹងហ្នឹងខ្ញុំវាបាក់អូអូអូនេះអានេះស៊ីអូស៊ីអូហូហូពណ៌លឿងស្អាតមែនអីយ៉ានេះអរណប់អនប់យើងបានស្រូវអីស្រូវមែននេះ Yeah rising គឺបន្តែខ្ញុំសាក់សិនខ្ញុំមើលវិធីមួយទៀតតើម្សៅផលិតនំប៉័ងតើយើងផលិតពីណាមកវិញបើស្អីយើងមើលម្សៅនំប៉័ងដឹងថាយើងផលិតពីណាមកគឺយើងនឹងអាចផលិតនៅស្រូវបានដូចគ្នានេះ floor នេះត្រូវការហ្នឹងតើខ្ញុំយល់ហើយអញ្ចឹងខ្ញុំធ្វើការយកអន្តក្រាស់សិននេះយើងបានមួយតំតបានមួយទេណាតិចមែនតើហើយបន្ទាប់មកខ្ញុំមើលទៀតសិនអានេះគឺយើងត្រូវការអាហ្នឹងជាមួយនឹងទឹកអូខេខ្ញុំមើលធុងសិនតើយើងមានទឹកអត់ឬជាអត់មានទេហើយទឹកប៉ុន្តែឥឡូវបាច់ខ្វល់ពីទឹកមិនទឹកទេសំខាន់ឥឡូវយើងដឹងថាអាហ្នឹងគឺវាជាក្រពូចនៃស្រូវអញ្ចឹងខ្ញុំធ្វើការទុកវាសិនយេទុកអានេះស្អីគេនេះអូនេះក្លេនេះយើងអាចយកវាមកដុតដើម្បីធ្វើជា bridge បានល្អមែនតើជាមួយខ្ញុំសាក់យកទៅដុតសិននេះយើងដុតវាຕົកទៅតោះយើងធ្វើការទៅរោងខែវអេមុននឹងទៅរោងខែវខ្ញុំគិតថាខ្ញុំគួរតែត្រូវយកទៀនទៅតាមផងហើយទៀនយើងមានតែ3ដើមនឹងតិចមែនតើណាខ្ញុំគួរតែខ្ជិលខ្ជុងនៅក្នុងនេះទៀតអី
4ទៅហើយថ្មនៅក្នុងនេះគឺយើងមានគ្រប់គ្រាន់ហើយខ្ញុំគិតថាមកមិនបើហ្នឹងអូខេអញ្ចឹងយើងមានតែធ្វើដំណើរទៅទេណានេះធ្វើដំណើរទៅដល់កន្លែងហ្នឹងហ្មងអញ្ចឹងអូខេចាំទៅដល់នោះចាំយើងជួបគ្នាអូខេណានេះឥឡូវខ្ញុំបានដើរមកដល់ហើយហើយវ៉ាវហត់មែនតើឡើងយូរហ្មងតោះអញ្ចឹងអាភ្នំដែលខ្ញុំនិយាយថាមានខែគឺនៅលើអញ្ចឹងយើងធ្វើការឡើងទៅលើបន្តបន្តទៅទៀតទៅហត់ហត់ចំនួនទូអងអូខេមួយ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 អូនមានមកខំណាឡើងមួយមួយអូខេ you are panting slow down អីមុខនោះមានខ្លាបោយោហើយទាញព្រួញត្រៀមខ្លួនប្រយុទ្ធឡើងឡើងតាមនេះវិញចាំតិចចាំតិចសិនខ្ញុំនៅអូនៅឡើងម្ដងលើហូលីម៉ូលីនៅខាងក្រៅដូចជាមានតោអើខ្លានេះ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  no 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 អ៊ូមកច្រឡំបានយើងឈួតបាត់អូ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 ដនដនឌូដនឌូដនឌូធូមីអា I just want a lie អូខែនេះយើងជ្រៅបើតាមខ្ញុំមើលទៅហើយអត់ដឹងថាមានសត្វកាចសាហាវឬអត់ទេអូយឮសលេងឡើងព្រឺខ្នងខ្វាខ្វាក់ហ្មងណាโอเคโอเคខ្ញុំគិតថាមើលជុំវិញខ្លួនសិនអត់មានអីមកតាក់ណាយឬសម្លេងសម្រាប់ជើងភ្លឹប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 ខ្ញុំគិតថាកាប់ខ្ជុងសិនទៅនឹងត្រូវការខ្ជុងច្រើនដែរអូខេទៅក្រោមទៀតក្រោមទៀតអស់ទៀនបាត់អេលេងសើចមួយអូនមែនអីលឿនយ៉ាងហ្នឹងហងខ្ញុំធ្វើការផលិតទៀនមកយើងយករបស់ដែរវាអសិលសំខាន់ទុកនៅនេះទៅ No អូខេមើលជុំវិញខ្លួនទៀតតោះអូហូជ្រៅមែនស៊ីសូម៉ាច់ជ្រៅអាខ្ញុំសង្ឃឹមតែមានជ្រើមៀមសោះវ៉ាវ look at this cow វ៉ាវអង្កត់ក៏អង្កត់មើលទៅក៏មានអារម្មណ៍ទៅព្រឺក្បាលមែនតើវាអង្កត់ហ៎ប៉ុន្តែនេះជាផ្លូវចេញមួយទៀតហើយខ្ញុំក៏ថាខ្ញុំរកផ្លូវទៅបន្ថែមទៀតឬក៏ខែនោះមានតែប្រព័ន្ធហ្នឹងទេ that's it ខែនោះគឺមានតែប្រព័ន្ធហ្នឹងទេមើលទៅអូខេយើងមើលទៅនេះមួយទៀតព្រោះនេះវាមានប្លុកអូខេនេះមានរងជ្រៅចូលមួយទៀតនេះស៊ីសាក់ចូលមើលខ្ញុំខ្លាចតែទៅហើយមិនអាចត្រឡប់វិញទៅឯងមិនអាចត្រឡប់ពេលវេលាមិនស័កសមឥឡូវហើយងឹតឆឹងចឹងវៃអូជ្រាព្រះជាម្ចាស់ជ្រៅអងជ្រៅទៀតអូខេមួយមួយហើយបន្តមកខ្ញុំធ្វើការទាញយកចាប់សរសៃយើងមកយើងកាប់ឡៃនេះចោលមកអូខេខ្សាច់នឹងតែធ្លាក់អីចឹងអត់អូធ្លាក់ធ្លាក់ទៅទាំងអស់ហើយមើលផ្លូវគេបិទចិត្តអស់លេងតែផ្លូវបិទចិត្តមែនតែគេបានធ្វើប្លុកឲ្យយើងចុះគាត់ថាយកទាញតាក់កន្លែងនេះមកដើម្បីយើងចុះទៀតមានអីទៅអត់មានអីមែនអានេះសេរីដូចអាសាមុនហ៎សេរីដូចអាសាមុនអញ្ចឹងចង្រៃមែនវាធ្វើវាបោកឲ្យចុះមកក្រោមទៅបានសាមហ្មងឡើងទៅលើវិញយើងអាចមានខ្លាចខ្សាច់អីធ្លាក់មកគឺយើងអាចស្លាប់បានណាអេពងយ៉ាបានសុតមកគ្រាប់ដែរហ៊ូខែនេះក៏អត់ប្រយោជន៍មែនខ្ញុំមើលពីសម្បកក្រៅថាមានរបស់ល្អល្អហើយតែចុងក្រោយទៅអត់មានមកទីនេះគឺស្ដាយតែម្ដងតែនៅលើដូចជាមានខែទៀតណោះនៅភ្នំនេះគឺសបោណាខែហ្នឹងក៏ដាវមើលទៀតទៅអូនេះនេះមានមួយទៀតអូតែនេះរាក់ទេយ៉ាដូចខ្ញុំបាននិយាយអញ្ចឹងគឺខែនៅទីនេះគឺរាក់ទេមិនច្រើនទេតែមានតោអាយូអូអូបើវាហ៊ានធ្វើអីយើងយើងក៏ហ៊ានធ្វើអីវាដែរខ្ញុំគួរតែសម្លាប់ឬអត់ខ្ញុំក៏ថាយកព្រៃនេះនេះអ៊ឺអ៊ឺមកបងអើយអូនឯងដូចជាខុសចំនួនហើយណាបងមនុស្សអូនឯងសัตว์ណាខុសចំនួនឯងប៉ែ
ឲ្យស្បែកមួយវាប្រមឲ្យសាច់ញ៉ាំមេឃគឺយប់ហើយអ្វីដែលយើងត្រូវដឹងគឺនៅពេលនេះគឺមេឃយប់យើងអត់ដឹងថាយើងត្រូវតែត្រឡប់ទៅផ្ទះយ៉ាងម៉េចទេប៉ុន្តែយើងត្រូវតែនៅសម្រាប់នៅខែវិញសិនប៉ុន្តែអរគុណខ្លាំងមែនទែនចំពោះការតាមដានទស្សនារបស់អ្នកទាំងអស់នេះផាននេះគឺយើងអត់បានធ្វើអីទេយើងគ្រាន់តែបានដើររនៅផ្លូវខែវរខែវរអីតិចតួចប៉ុន្តែថ្ងៃនេះដែរគឺយើងជោគជ័យត្រង់ថាយើងអាចមកកន្លែងតំបន់ថ្មីមួយទៀតហើយតំបន់នេះគឺយើងអត់ដែរមកទេអញ្ចឹងអូខេអរគុណខ្លាំងមែនទែនចំពោះការតាមដានទស្សនារបស់ដល់ចប់អូខេអញ្ចឹងបាយបាយអ្នកទាំងអស់គ្នា